ចង់ស្អាតតតែអាសាអញ្ចឹងក្នុងវីដេអូហ្នឹងឃើញអាសាបន្តិចហើយតែរាល់ដងមិនមែនអញ្ចឹងទេអ្នកគ្នាលួចខ្ជិលដែរហ្នឹងថ្ងៃនេះខ្ញុំមកបង្ហាញពី night routine របស់ខ្ញុំនិយាយទៅខ្ញុំប្រើឲ្យខ្លះពេលយប់អីអញ្ចឹងបងប្អូនមើលក្នុងវីដេអូហ្នឹងដឹងហើយខ្ញុំបិទម៉ាស់ជាដំបូងទៅទៅម៉ាស់ហ្នឹងពេលដែលខ្ញុំបិទទៅវាជួយឲ្យមុខខ្ញុំហ្នឹងកាត់បន្ថយរោលបានច្រើនហើយយើងលាងមុខហើយទៅមុខយើងឡើងថ្លាហ្មងខ្ញុំប្រើជាមួយនឹងសន្លៃជូតមុខសន្លៃជូតមុខហ្នឹងខ្ញុំប្រើចិត្តអស់ហើយនិយាយទៅល្អប្រើដោយសារតែមុខខ្ញុំមានមុនហើយនៅសល់ស្នាមអញ្ចឹងប្រើសន្លៃហ្នឹងត្រូវហើយមានសេរ៉ូមសេរ៉ូមនេះក៏ល្អដែរអ្នកនរគ្នាខ្ញុំប្រើអស់និយាយទៅអស់មួយឈុតហើយសល់តែបន្តិចទេខ្ញុំប្រើទៅមុខឡើងទន់ហ្មងពេលដែលលាបហើយហើយជាពិសេសពេលយើងក្រោកពីគេងមកវិញគឺមុខយើងឡើងទន់ហ្មងហើយខ្ញុំលាបជាមួយនឹងគ្រីមណានិយាយទៅខ្ញុំប្រើជា set របស់គេហ្នឹងហ្មងហើយខ្ញុំអត់ចូលចិត្តប្រើរបស់ដែររបៀបមានជាតិកាត់ឬក៏ឲ្យមុខខ្ញុំឆាប់សអីទេខ្ញុំផ្ដោតទៅលើមុខខ្ញុំមានសំណើមហើយវារបៀប5គីឡូអញ្ចឹងណាបងប្អូនទាំងអស់គ្នាអានេះខ្ញុំហើយហើយមានតែប៉ុណ្្នឹង night routine របស់ខ្ញុំbye bye បងប្អូនទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ។